โอ้ยยยยแต่กองโดยธรรมดาบ่กวนโอ้โอ้มาล้านเนาะโอ้ยังกองอุ้ยอุ้ยโอ้มันลังฮอสิมันลังบ่าวๆน่ะอดอดนอมใหม่ติจิล้านได้บ่าวปูโอ้นูๆมันล้านนูบ่าวๆนูๆๆล้านมุกโอ้ยโอ้อันนี้คงโดยพนมเพลิงยังไงถ้ากองเล่นมาหนังโอ้ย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 เล่นบาดบาดใส่ร่างดอลตะโบลมองบาดอู้มาลานุลานนู้ยลานยังไงสาวเกศไอ้มันเนาะโอ้โอ้บัดไปสอดทำไมเลือสมดสัตว์ดูใบนี่พลอดแต่เคยตามวิดีโอบอบโอนเป๊กละกอดบานปะฮอบานเอ้ยอะไรบานมาดอบตัวลอยบอบโอนโอ้ยพลายรอมแมนพลายแมนพวกยมทำบานเอาชุบไอ้ตะกงกอดใจสลับขมายអើយទឹកកងគាត់ចេះស្ដាប់ខ្មែរទៅទៀតណាបងប្អូនអរគ្នាតោះឥឡូវយើងចាប់ផ្ដើមជិះឡាននៅវិលខ្សាច់នៅឌូបៃទាំងអស់គ្នាទៅហើយអូមានឡានមួយទៅមុខទៀតហើយបងប្អូនចាំមើលព្រឺព្រួចយ៉ាងណាខ្លះបងប្អូនកំពុងនៅក្នុងឡានហើយទឹកកងឯងទឹកកងជំនាញ Hello driver Yeah so happy Yeah. I'm from Cambodia. Yes, I'm from Cambodia. Okay. Oh, yo, yo, yo. Yo. Oi, bom on. Ai cha, tao chọp mai. Oh, yo. Ma tâm hưng mong à bom on ọc ni oi. Oi. Lang phớt pu bom on. Oi, la da tha lên mà tâm hưng mong à.អូខ្ញុំច្រែងដៃ2ច្រែងដៃ3អូនោះទៅទៀតបងប្អូនអូយូយូឡើងឡើងទៅឆ្ងាយទៀតណាបងប្អូនអរគ្នាមិនត្រឹមតែប៉ុណ្្នឹងទេណូទៅអាខ្សាច់ដែលពុកពុកនៅខាងមុខនោះដូចភ្នំអញ្ចឹងខ្សាច់នៅនេះនៅឌូបៃដូចបងប្អូនបានដឹងថាជាប្រភេទខ្សាច់ដែលម៉ត់ម៉ត់ពេលដែលមានខ្យល់ម្ដងតែងតែមានប្រភេទដូចផ្ជុះខ្សាច់ប៉ុន្តែវាមិនមែនលក្ខណៈដូចនៅសាហារ៉ាដូចអីមែនទេណាបងប្អូនគាត់ថាវាជាប្រភេទខ្សាច់ដែលពំនុកពនុកដូចភ្នំអញ្ចឹងដែលសារតែនៅឌូបៃនេះគឺសឹងថា2/3គឺជាប្រភេទដីខ្សាច់បងប្អូនអរគ្នាអត់សូវមានដីដែលអាចដាំដុះដំណាំបានទេបើដំណាំអាចអំណោយផលនៅទីនេះបានមានតែប្រភេទលម៉ើទេបងប្អូនអូយយអត់អត់មកជិះបងអាផ្លូវរៀបស្មើមិនជិះមកជិះឡានលើវាខ្សាច់អូយនោះអូតើបងបងអូយយអូយបងបងសាហាវរបស់គាត់មែនណាអូអូអូឈុតឡើងបងប្អូនមើលវីដេអូឃើញលោកកលក្ខហ្នឹងបងប្អូនអធិស្ឋានដោយសារអីដោយសារតែយើងត្រូវជីះឡានឡើងភ្នំខ្សាច់អូអូយយលក្ខណៈខ្សាច់ហ្នឹងវាបនុកបនុកដូចភ្នំអញ្ចឹងណាបងប្អូនវាមិនមែនរៀបស្មើទេណាហើយមិនមែនជាប្រភេទខ្សាច់ភ្នំអីដែលរៀងស្អិតស្អិតអីណាជាប្រភេទខ្សាច់ដែលផាយកង់ហ្នឹងគេហៅខ្សាច់ផាយកង់អូយ៉ាយ៉ាយ៉ាតែកង់ដូចធម្មតារបស់គាត់អូអូមើលឡានអូមានកង់អូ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 យអូយអូមិនលឹងហោះស៊ីមិនលឹងអូយអូទៅទៀតទៅទៀតអូយអូយមកដៃខ្ញុំនឹងហឺហឺសង្ស័យប្រហោងពោះបងប្អូនណាអត់អត់នាំម៉ែទៅជីឡានឯងបងពូអូនោះមកឡាននោះបងប្អូននោះឡានមុខអូអូ
okay? Yeah, I'm okay. So happy. តែកងឡានបងប្អូនគាត់ខ្លាចយើងបោងពោះអឺបងប្អូនអើយបងប្អូនប្រកាសជាឆ្ងល់ហើយថាមកនេះចំណាយលុយជីឡានលើវាខ្សាច់នឹងអស់ប្រមាណអ្នកក្រោយអូយូយូមើលចុះចុះចុះអូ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 យូអូបងប្អូនអើយនោះនោះអូអូវាខ្សាច់ទៅមុខក៏ស្អាតដែរបងប្អូនអរគ្នាណោះគេទៅឈរថតរូបនៅវាលខ្សាច់ខាងមុខនោះអូយចង់និយាយថាដើម្បីឲ្យបានស្គាល់រសជាតិហើយបានវីដេអូបង្ហាញបងប្អូនអរគ្នាព្រោះពេលខ្លះបងប្អូនមិនប្រកាសថាមានពេលទំនេរមកឬក៏ដូចថាចំណាយថវិកាច្រើនអីចឹងទៅបងប្អូនខ្លះអត់ចង់មកទេយើងទៅលេងនៅណាជិតៗសិនទៅនៅក្នុងប្រទេសយើងគឺល្អឲ្យចំណូលសេដ្ឋកិច្ចនៅក្នុងប្រទេសយើងគឺកាន់តែល្អប្រសើរកាលណាយើងដើរលេងនៅក្នុងស្រុកប៉ុន្តែគាត់ថាបើបងប្អូនក៏ដើរលេងនៅក្នុងស្រុកច្រើនហើយយើងមានពេលមានលុយយើងចង់មកដើរលេងក្រៅប្រទេសក៏បានដោយសារតែខ្ញុំបានថតវីដេអូនៅក្នុងប្រទេសកម្ពុជារបស់យើងច្រើនកន្លែងហើយបងប្អូនចឹងបានថាយូរយូរម្ដងបង្ហាញទេសចរនៅអ៊ូមហានំបន់ទេសចរនៅក្រៅប្រទេសខ្លះខ្លះឲ្យបងប្អូនបានតាមដានទស្សនាឲ្យបងប្អូនបានដឹងអីចឹងទៅអ៊ូមួយឡានអូយដល់ហើយបងប្អូនហើយអញ្ចឹងការជិះឡាននៅលើវាលខ្សាច់នេះបូកទាំងការជិះអូតបានន័យថាគេទៅទទួលយើងដល់សន្តាគារហ្មងហើយគេជូនយើងទៅដល់សន្តាគារវិញអញ្ចឹងគេយកតម្លៃ60ដុល្លារក្នុងម្នាក់បងប្អូនអញ្ចឹងអាហ្នឹងគឺបានមកចប់តែម្ដងអូបងប្អូននោះអូអូអូដល់ហើយដល់ហើយដល់ហើយដល់ដល់ហ្នឹងមិនមែនដល់អីទេបងប្អូនដល់កាពះពវៀនមិនដល់គោលដៅណាគោលដៅអត់តន់ដល់អូកន្លែងនេះស្អាតណាស់នេះស្អាតមែនទេបងប្អូននេះកន្លែងនេះហើយអលើកនឹងបងប្អូនឆ្ងល់ថាម៉េចបានពនុខ្សាច់នឹងវារលកវាមានស្នាមមើលទៅអលើកនឹងដោយសារតែមិនមែនទឹកទេណាបងប្អូនគឺខ្យល់អញ្ចឹងពេលដែលមានខ្យល់បក់មកវាផោតវាដានទៅជារលកដែលបង្កើតបានទៅជាដូចទឹករលកវាយតំបន់ឆ្នេរតំបន់មាត់ទន្លេតំបន់អីចឹងណាតែតាមពិតគឺសត្វតែខ្យល់ទេបងប្អូនអរគ្នាហើយពេលដែលមានខ្យល់ខ្លាំងដូចខ្ញុំនិយាយអញ្ចឹងកើតទៅជាភ្ជុះខ្សាច់ប៉ុន្តែវាមិនលក្ខណៈអីធ្ងន់ធ្ងរអីទេណាអាយើងចង់ជិះខ្លួនឯងក៏បានដែរបងប្អូនណាជួលអាឡានគេនេះអាប្រភេទឡានស្អីគេនេះខ្ញុំអត់ស្គាល់ឈ្មោះទេអាហ្នឹងគេដូចជាធើបូអីយើងអាចជិះអាឡាននឹងបានហើយយើងជួលគេមកតែបើយើងមិនចេះជិះទេយើងឲ្យគេនេះបើអូមើលឡាននោះអឺអឺអូឡាននោះឯងឡានយើងដែរសោយគេស្អីអូអឺមើលអឺអូអូអូអឺបងប្អូនអើយងាត់ទៅទៀតហ៎ពុលឡានឯងអយយទៅដល់មុខនេះគេអាចឈប់ថតរូបអូសំខាន់តែកង់អត់ងែវងែវអ្នកជិះវិញអូអូបងប្អូនមកឃ្លីបនេះបងប្អូនមើលទៅលឺតែអ៊ីអ៊ូអ៊ីអ៊ូម៉ែតែបងប្អូនមកជិះផ្ទាល់បានដឹងថាវាមិនម៉េចមែនណាចង់និយាយថាយើងផើតពោះហ្មងណាហើយអូអូអូតែបងប្អូនកុំបារម្ភអត់អីទេដោយសារតែតកង់គេទី1គេមានជំនាញទី2បើទោះជាផ្លាត់ស្នៀតតិចតួចក៏វាអត់មានបញ្ហាអីដែរខ្ញុំចង់បញ្ជាក់ជូនបងប្អូនអញ្ចឹងណាដោយសារតែវាតំបន់វាខ្សាច់ហើយបើគេបើកនេះគឺគេបើកអបអបដែរទេបងប្អូនបងប្អូនចិត្តដល់គោលដៅកន្លែងថតរូបនៅលើវាលខ្សាច់ហ៎អឺពលឹងហោះស៊ីផលិតហើយស្មាតទៅបងប្អូនអូយនេះអឺអឺអេតាណាអឺអានេះជាប់អេតាកុងអឺតាកុងអូយអូយអូយអូអានេះខំដូចភ្នំភ្លើងអញ្ចឹងហើយតាកុងលេងម៉ាក់ហ្នឹងអឺអាយអូយអូយអូអូអូលេងបាច់អឺបាច់ខ្សាច់ឡើងដល់ដបូលហ្មងអូយបងប្អូនអើយបាត់ពិសោធន៍ថ្មីលើសមុទ្រខ្សាច់ឌូបៃហ៎នេះធ្លាប់តែឃើញតាមវីដេអូបងប្អូនពេលខ្លះ
គាត់បានបរោះបានអីណាឥឡូវបានមកដល់ផ្ទាល់ហើយបងប្អូនអើយប្លែកអារម្មណ៍មែនអើប្លែកមែនអឺពួកខ្ញុំថាបានអត់ជប់ទៅហើយតើកុំគាត់ចេះស្ដាប់ខ្មែរទៀតអូតើកុំគាត់ចេះស្ដាប់ខ្មែរទៅទៀតញាតចេះស្ដាប់គ្នាមកអូយអូយសោយសោយឡើងចង់ហៀទៅភ្នែកសោយផងភ័យផងអូឈប់ទៅបានហើយហើយតកងឡានគាត់អត់ចេះស្ដាប់ខ្មែរគាត់គិតទៅពឺតអូបែកញើសនេះមិនបែកញើសហើយទេបងប្អូនភ័យបងប្អូនខ្លះបកថាងប្រាក់ត្រាមិនយកម៉ែឲ្យទៅធ្វើចឹងតែចឹងយើងមកដល់ហើយបងប្អូនច្នៃលុយស៊ូមហ្វីមគាត់ខំច្នៃលុយរាប់ពាន់ឲ្យយើងមកដើរលេងនេះបងប្អូនស៊ូមហ្វីមគាត់ឲ្យខ្ញុំឲ្យក្រុមគ្រួសារក្រុមការងារមកដើរលេងនៅឌូបៃហើយបើមកឌូបៃអត់បានមកវិលខ្សាច់ហ្នឹងដូចអត់បានមកឌូបៃចឹងណាអញ្ចឹងបានអូយូយូយូអូទៀតត្រៃវើត្រៃវើអូត្រៃវើអូថតរូបបងប្អូនបងប្អូនអរគ្នាឥឡូវនេះយើងមកដល់ចំណុចទីតាំងកន្លែងថតរូបនៅលើវាលខ្សាច់ហ្នឹងហើយបន្ទាប់ពីជិះឡានឡើងប្រហោងពោះបីមកក្រៅលើខ្យល់តិចព្រោះតំបន់នេះខ្យល់ខ្លាំងវាលខ្សាច់តែម្ដងបងប្អូនមើលទៅគឺដានរលកស្អាតណាស់ហើយដោយបច្ចាក់ជូនបងប្អូនថារលកហ្នឹងដោយសារតែខ្យល់មិនមែនដោយសារតែទឹករលកទេដូចជាក់ស្ដែងបងប្អូនមើលទៅកន្លែងនោះក៏ដានរលកស្អាតដែរហើយវាលខ្សាច់នេះកន្លែងនេះធំខ្លាំងណាស់បងប្អូនជាលក្ខណៈថាវាលល្វឹងល្វើយដែលមានផ្នត់ជាផែនជាស្ទប់ដោយសារតែខ្យល់បក់នឹងឯងហើយកន្លែងនេះគឺជាកន្លែងដែលយើងមកឈប់ថតរូបហើយយើងអាចជិះស្គីបាននេះដោយបងប្អូនបានឃើញទាំងក្មេងទាំងចាស់គាត់មានអាប្រភេទស្គីជិះខ្សាច់ហ្នឹងហើយនោះចុះទៅឃើញនោះអូអត់ផ្កាប់មុខទៀតកន្លែងហ្នឹងយើងអាចជិះស្គីបានណាបងប្អូនយើងអាចសាកល្បងនៃការជិះស្គីបាទចុះទៅបាទខ្សាច់ខាងក្រោមហ្នឹងអរគុណបងប្អូនអរគ្នាដែលចំណាយពេលវេលានៅក្នុងការតាមដានទស្សនានេះគឺជាទិដ្ឋភាពជារួមសំខាន់តៃអភ័យទោសបងប្អូនអរគ្នាមិនមែននាំឪពុកម្ដាយមកភ័យក៏ដូចជានាំឲ្យបងប្អូនភ័យទេធម្មតាមកឌូបៃនេះគឺមានកន្លែងកំសាន្តមិនសូវច្រើនប្រហែលទេរបស់ប្រហែលជាចូល20កន្លែងទេចំណុចកន្លែងសំខាន់ណាហើយកន្លែងដែលសំខាន់នៅឌូបៃនេះដូចជាជិះឡាននៅខ្សាច់ហ្នឹងសំខាន់ណាស់បងប្អូនចង់និយាយថាល្បីអឺក្លាប់កាប់ផ្ងាបាត់ហើយបាទកន្លែងហ្នឹងគឺល្បីហើយបងប្អូនចង់និយាយអញ្ចឹងអញ្ចឹងបើយើងមកឌូបៃមិនបានមកជិះឡាននៅវាលខ្សាច់នេះបងប្អូនដូចមិនបានមកឌូបៃអញ្ចឹងដូចគេនិយាយថាមកទៅដូចអត់បានស្គាល់ហ្នឹងអញ្ចឹងតោះតែយើងសាក់លបងជិះអរគុណបងប្អូននឹងទ្រូតាសនិកជនដែលកំពុងតែតាមដានទស្សនានេះគឺជាទិដ្ឋភាពជារួមអញ្ចឹងបងប្អូនកុំភ្លេចបើមានពេលវេលាឬក៏មានថវិកាគ្រប់គ្រាន់អាចមកលេងឌូបៃបានហើយសាក់លបងនៃការជិះឡាននៅលើបាត់វាលខ្សាច់ហ្នឹងបានជូនបងប្អូនសុខសប្បាយខណៈនេះខ្ញុំបាទភ័ត្រាសូមអរគុណសូមជម្រាបលា